នឹងគ្រឿងនេសាទទៀតហើយអញ្ចឹងសម្រាប់បងប្អូនដឹងថាគ្រឿងនេសាទយើងគឺមានច្រើនហើយសម្រាប់ในវគ្គនេះដែរគឺខ្ញុំយកបង្ហាញជាមួយនឹងគ្រឿងនៃគ្រឿងដែកអញ្ចឹងគ្រឿងដែកគឺមានច្រើនបងប្អូនណាគាត់គ្រឿងដែកមួយខ្ញុំនិយាយតាក់ទងទៅគ្រឿងនេសាទទេដោយសារតែពេកខ្ញុំគឺយើងផ្ដោតជាមួយនឹងគ្រឿងនេសាទបងប្អូនដែលតាមដាននៅទីនេះក៏ដឹងហើយគឺភាគច្រើនខ្ញុំផ្ដោតលើគ្រឿងនេសាទច្រើនហើយក្នុងនឹងដែរក៏មានបន្តបន្សំដូចថាអីវ៉ាន់ខ្លះយើងត្រូវពាក់ព័ន្ធដូចដូចគោមពាក់គោមពាក់ក្បាលហ៎បងប្អូនគោមភ្លើងណាហ្នឹងហើយអញ្ចឹងសម្រាប់គោមភ្លើងហ្នឹងវាមិនវាវាតម្រូវតាក់ទងមកគ្រឿងនេសាទដែរដោយសារភ្ញៀវខ្លះគាត់អាសាសួរដោយសារគាត់ត្រូវការទិញអ្នកបកាយអញ្ចឹងគាត់ចង់រកពិលអញ្ចឹងពិលពាក់ហ្នឹងហើយអញ្ចឹងក៏ខ្ញុំត្រូវតែដាក់ចូលដែរដោយសារមានបងប្អូនគាត់មានតម្រូវការអញ្ចឹងកុំឲ្យគាត់ពិបាកទៅកន្លែងឆ្ងាយហើយនៅក្នុងហ្នឹងក៏ខ្ញុំដាក់នៅក្នុង system គ្រាន់តែខ្ញុំអត់ធ្វើវីដេអូបង្ហាញតាក់ទងជាមួយនឹងគ្រឿងហ្នឹងទេប៉ុន្តែខ្ញុំដាក់ក្នុងប្រព័ន្ធ system បងប្អូនអាចធ្វើការ order ទៅខ្លួនឯងបានណាហើយចំពោះការ order អត់ពិបាកទេពេលដែលបងប្អូនចូល order តែម្ដងហ្នឹងហើយក្រោយងាយស្រួលបងប្អូនត្រូវការបានអីអាចចូល select យកតែម្ដងសារយើងមានទិន្នន័យហើយបងប្អូនចាំតែ password ទៅបានហើយហើយមួយទៀតនៅពេលដែលបងប្អូនចូល order នៅក្នុងហ្នឹងគេបញ្ជាក់សួរបងប្អូនដោយសារតែមួយគឺភ្ញៀវដែលគាត់មកយកនៅកន្លែងមានពីរទិន្នន័យមួយទៀតគឺសេវា6000អញ្ចឹងសម្រាប់អ្នកដែលគាត់កំងឥឡូវហ្នឹងសេវាគឺខ្ញុំអត់អត់ណែគិតទេអញ្ចឹងខ្ញុំ free សេវាប៉ុន្តែនៅក្នុងគេទាមទារជាមួយនឹងការទូទាត់អញ្ចឹងបងប្អូនចុចការណែទូទាត់ជាមួយនឹងសេវា6000ទៅនៅពេលដែលខ្ញុំនៅវិកខ្ចប់ខ្ញុំនឹងដាក់លុយនៅក្នុងហ្នឹងឬក៏ scan ឲ្យបងប្អូន6000ពេញព្រោះហ្នឹងជាសេវាដែលយើង free តែខ្ញុំ free ចាប់ពីថ្ងៃហ្នឹងរហូតដល់ដាច់ខែណាបន្ទាប់ពីហ្នឹងគឺខ្ញុំអត់ធ្វើការ free ទេសម្រាប់នៅក្នុងប្រព័ន្ធ system តែសម្រាប់អ្នកដែលទិញធម្មតាគឺសេវា6000ណាចាអញ្ចឹងអ្នកដែលគាត់ដែលចេះ order អីគាត់អាចចូល order ទៅហើយពិបាកដំបូងបន្តិចដោយសារបងប្អូនត្រូវមកពេញទិន្នន័យដូចជាលេខទូរស័ព្ទ password ហើយនឹងទីតាំងរបស់បងប្អូនតែបើលើកក្រោយលើកក្រោយបងប្អូនចាំតែ password ចូល login តែម្ដងបងប្អូនអាចធ្វើការ order បានភ្លាមភ្លាមតែម្ដងហើយងាយស្រួលអញ្ចឹងខ្ញុំគិតថាសេវានេះគឺខ្ញុំលើកទឹកចិត្តឲ្យបងប្អូនដែលគាត់ចេះ order គឺចូល order ទៅចាសសុវត្ថិភាពព្រោះនៅក្នុងហ្នឹងខ្ញុំភ្ជាប់ជាមួយនឹងគណនី ABA ABA របស់ខ្ញុំបងប្អូនអាចធ្វើការទូទាត់ក្នុងនោះភ្លាមភ្លាមបានហើយការរៀបចំអីវ៉ាន់ចេញប្រចាំថ្ងៃដូចគ្នាព្រឹកមួយជើងល្ងាចមួយជើងបងប្អូនទូទាត់យប់ព្រលឹមឡើងអីវ៉ាន់ចេញជូនណាអត់ប្រមាថទេហើយចឹងថ្ងៃនេះយើងមកជួបគ្នាជាមួយនឹងកវ៉ាខ្វាក្តាមបងប្អូនកវ៉ានេះជាប្រភេទគ្រឿងដែកហើយកវ៉ាខ្វាក្តាមនេះមានបងប្អូនខ្លះស្គាល់ហើយអ្នកខ្លះមិនទាន់ស្គាល់បើជំនាន់ខ្ញុំទៅស្រែអត់ចេះអត់ទេត្រូវតែមាននឹងដៃមកប្រភេទហ្នឹងបងប្អូនទៅស្រែចឹងត្រូវតែកាន់ដាក់ដៃទៅហ្មងការពារតាំងសັບតែពេលយើងដើរកាត់ភូមិបងប្អូនយើងថាមានឆ្កែដេញអញ្ចឹងក៏ត្រូវកាន់អាហ្នឹងទៅដែរប៉ុន្តែវាអត់អត់ប្រយោជន៍ទេណានៅពេលដែលយើងយកទៅដល់ស្រែបងប្អូនយើងយើងចោះយើងណែចង់លុកខ្លួនអីយើងអត់លុកផ្ទាល់ទេយើងប្រើវាខ្វាវាសុវត្ថិភាពហើយវាអត់មានអត់មានភ័យបារម្ភពីគ្រោះថ្នាក់អីទេព្រោះដោយសារនឹងរុនវាច្រើនមានពុះនៅហ្នឹងបងប្អូនដែលចូលចិត្តលុករុនក្តាមដឹងហើយគឺមានពុះនៅហ្នឹងអញ្ចឹងនៅពេលដែលយើងប្រើប្រភេទនេះគឺងាយស្រួលទេចាវាអត់ណែវាអត់ណែភ័យខ្លាចយើងចំសត្វអស់ហ្នឹងអ្នកខ្លះខ្លាចពុះគាត់តែឃ្លឺតែពុះហ្នឹងគឺរត់បាត់ហើយចាប៉ុន្តែយើងប្រើប្រភេទនេះទៅអញ្ចឹងសម្រាប់អ្នកដែលគាត់នេះមិនថាគាត់មានស្រាខ្លួនឯងទេមានរុនអីកុំចេះទៅលុកប្រេះប្រាស់ប្រើប្រភេទនេះខ្វាទៅណាចាប្រភេទនេះហើយឥឡូវយើងធ្វើស្អាតបងប្អូនដូចពីជំនាន់ខ្ញុំនៅក្មេងៗអត់បានក្បាំងបែបនេះស្អាតចេះទេណាយើងមានតែផ្លែដងដាក់ដងអស័យប៉ុន្តែអានេះគឺធ្វើដងឲ្យតែម្ដងបងប្អូនអាចប្រើប្រាស់បានចាមុខវាចាកម្ពស់វាចាកម្ពស់វាណែកម្ពស់វា1ម៉ែត្រ2ទឹកណានេះកម្ពស់វា1ម៉ែត្រ2ទឹកអញ្ចឹងបងប្អូនដឹងថានៅកន្លែងខ្ញុំគឺជាកន្លែងនេះយើងផ្គត់ផ្គង់ឧបករណ៍នេសាទអញ្ចឹងកន្លែងយើងមិនថាក្បាលឆ្លូញនេះប្រភេទក្បាលឆ្លូញនេះគឺយើងលក់ច្រើនឆ្នាំហើយកក្បាលឆ្លូញខ្នាត4ទឹក6ទឹកបងប្អូនមានណាខ្នាត4ទឹកខ្នាត6ទឹកចាមានអញ្ចឹងសម្រាប់ក្បាលឆ្លូញក៏ដូចគ្នាដែរបងប្អូនគាត់ត្រូវការកំងមិនថាខែប្រាំងខែភាសាខួបប្រាំងខួបភាសាគឺមានឲ្យបងប្អូនរហូតតែម្ដងក្បាលនេះខ្ញុំលក់ទៅក្នុង page នេះចូល3ឆ្នាំហើយបងប្អូនដែលគាត់ order 3ឆ្នាំមុនក៏គាត់នៅតែមកកំងក្នុងឆ្នាំនេះកំងឲ្យមិត្តភ័ក្តិឬបងប្អូនគាត់អញ្ចឹងណាហ្នឹងហើយអញ្ចឹងបងប្អូនដែលគាត់ចូលមើលហើយចា follow page ទុកទៅនៅថ្ងៃក្រោយបងប្អូនត្រូវការឧបករណ៍ណាមួយបងប្អូនអាចធ្វើការកំងបាននៅខ្លួនឯងអញ្ចឹងណាហើយងាយស្រួលនៅពេលដែលមានឧបករណ៍ថ្មីគឺខ្ញុំនឹងធ្វើការបង្ហាញនៅក្នុងនេះដូចគ្នាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ជាអ្នកចូលចិត្តនេសាទអញ្ចឹងចាចូល follow page ឬក៏ channel Telegram ឬក៏ YouTube TikTok ទុកទៅសម្រាប់តាមដានជាមួយនឹងឧបករណ៍អស់ហ្នឹងអាចដឹងតម្លៃហើយនឹងអាចណែអាចនឹងឃើញជាមួយនឹងឧបករណ៍ដែលបងប្អូនកំពុងតែស្វែងរកចាហើយគ្រឿងហ្នឹងគឺមានច្រើនណាបងប្អូនស្នចាក់ត្រីស្នចាក់ពគាគឺមានគ្រប់ប្រភេទតែម្ដងស្នទៅស្នធំគឺយើងមានច្រើនមែនទែនចំពោះអីវ៉ាន់កន្លែងខ្ញុំគឺយើងផ្ដោតជាមួយនឹងគ្រឿងនេសាទសុទ្ធអញ្ចឹងឲ្យតែបងប្អូនដែលចូលចិត្តនេសាទថាជាប្រភេទគ្រឿងដែកជាប្រភេទគ្រឿងគ្រឿងគ្រឿងដែកជាប្រភេទគ្រឿងសាច់ដូចប្រភេទមងប្រភេទអីចេះប្រភេទសាច់ជ័រសាច់របស់អីហ្នឹងគឺយើងមានមិនថាសំណាញ់ថាអីក៏ដោយហើយសំណាញ់ខ្ញុំមានជាងខ្លួនឯងធ្វើចង់បងប្អូនអត់ប្រវាយទេ យើងមានជាងខ្លួនឯងធ្វើនៅពេលដែលបងប្អូនត្រូវការមិនថាកំងមិនថាទេស្រាប់ក៏យើងមានហើយត្រូវការជួសជុលវាយដូក៏មាននៅកន្លែងនោះដូចគ្នាអញ្ចឹងអ្នកដែលគាត់ មាន page របស់ខ្ញុំក៏ដូចជាមួយនៅកន្លែងខ្ញុំអញ្ចឹងគាត់អត់ប្របាក់ឯងសំណាញ់យើងធ្វើការវាយដូរធ្វើការជួសជុលចាធ្វើការនេះថាបងប្អូនទិញសំណាញ់គេចង់លក់កន្លែងខ្ញុំក៏បានទៀតអញ្ចឹងងាយស្រួលងាយស្រួលដល់បងប្អូនអ្នកប្រើប្រាស់មិនមែនងាយស្រួលដល់ខ្ញុំទេខ្ញុំគិតថាងាយស្រួលដល់គាត់ដោយសារគាត់ពេលខ្លះគាត់ទិញកន្លែងគេហើយយកទៅលក់គេអត់ទិញវិញទេបងប្អូនមានណាអ្នកដែលគាត់ទិញសំណាញ់ហើយយកទៅលក់ម្ចាស់ដើមគេអត់ទិញវិញទេដោយសារតែគេមិនមែនពីកន្លែងទទួលទិញសំណាញ់ទឹកគេអត់ទិញទេតែបើខ្ញុំសំណាញ់មិនថាបងប្អូនទិញខ្ញុំឬទិញអ្នកណាក៏ខ្ញុំនៅតែទទួលធ្វើការវាយដូរជូនតែជាក់ស្ដែងយើងមើលអីវ៉ាន់ណាចាអញ្ចឹងសម្រាប់បងប្អូនដែលមានបរិការជាមួយគ្រឿងនេសាទណាមួយអាច chat ចូល page Telegram សម្រាប់អ្នកចោះចេះកំងក្នុង app ឱកាសល្អសម្រាប់បងប្អូនអាចចូលកំងទៅសម្រាប់សេវាខ្ញុំនឹង free ជូនរហូតដល់ដាច់ខែ2នឹងតែម្ដងចាអញ្ចឹងអរគុណបងប្អូនអរគ្នាចា bye bye.